ឆ្នាំ1946មានចលនាតស៊ូខ្មែរអេសរៈខ្លាឧបត្ថម្ភគាំទ្រដោយវៀតមិញនិងខ្មែរអេសរៈខ្លាទៀតឧបត្ថម្ភគាំទ្រដោយពួកថៃបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលពលរដ្ឋខ្មែរយើងនៅក្នុងអតីតកាលដែលពីមួយចំនួនទៅមួយចំនួនតែងតែមានការគាំទ្រអំពីសំណាក់បរទេសហើយការគាំទ្រអំពីសំណាក់បរទេសនេះហើយដែលធ្វើឲ្យខ្មែរបែកបាក់នៅពេលដែលខ្មែរបែកបាក់តើខ្មែរជួបបញ្ហាអ្វីបញ្ហាសំខាន់សំខាន់ចម្បងជាច្រើនគឺខ្មែរបាត់បង់ទឹកដីបាត់បង់វប្បធម៌អរិយធម៌ក៏ដូចជាបាត់បង់បាននៅការដឹកនាំនៅក្នុងប្រទេសពោពេញទៅដោយភ្លើងសង្គ្រាមក៏ដូចជាសង្គ្រាមមិនចេះចប់មិនចេះហើយពីមួយចំនួនទៅមួយចំនួនដោយសារតែការបែកបាក់និងដោយសារតែជឿទៅលើបរទេសបរទេសគេមិនស្រឡាញ់យើងទេគេចាំតែជួយយើងឲ្យមានការបែកបាក់ពីព្រោះថានៅក្នុងការគ្រប់គ្រងរបស់គេគេចង់ឲ្យយើងតាមគេខ្មែរម្ខាងទៀតចង់បាតាមយួនហើយខ្មែរម្ខាងទៀតតាមថៃអញ្ចឹងឯងវានាំឲ្យខ្មែរនិងខ្មែរប្រជុំមុខដាក់គ្នានៅពេលដែលខ្មែរនិងខ្មែរប្រជុំមុខដាក់គ្នាកាន់តែខ្លាំងតើមានរឿងអ្វីកើតឡើងគឺអ្វីដែលសំខាន់នោះនៅក្នុងប្រវត្តិសាស្ត្រគឺខ្មែរយើងបាត់បង់ទឹកដីការបាត់បង់ទឹកដីគឺដោយសារតែបញ្ហាបរទេសដែលតែងតែចាក់រុកក៏ដូចជាតែងតែធ្វើការគាំទ្រចំពោះខ្មែរដែលចូលចិត្តនិងស្រឡាញ់បាក់អំណាចក៏ដូចជាស្រឡាញ់នៅទ្រព្យសម្បត្តិនិងក៏ដូចជាស្រឡាញ់បាននៅទឹកលុយហើយបើសិនជាខ្មែរយើងបែកបាក់នោះប្រទេសជាតិនឹងជួបបញ្ហាបាទដូចជានៅក្នុងប្រវត្តិសាស្ត្របាទខ្មែររួបរួមខ្មែរឈ្នះតែបើខ្មែរបែកបាក់ខ្មែរនឹងជួបបញ្ហាធ្ងន់ធ្ងរដល់យើងនិយាយអំពីបាទជំនួយពីពួកវៀតមិញបាច់ឈឿននិងចៅសែនកុសលដែលគេចខ្លួនដោយសារតែខ្លាចបារាំងចាប់កាលពីចុងខែតុលាឆ្នាំ1945នោះក៏មានលទ្ធភាពបង្កើតចលនាតស៊ូខ្មែរអេសរ៉ាមួយនៅតាមបណ្ដោយព្រំដែនវៀតណាមកម្ពុជាដើម្បីប្រឆាំងទៅនឹងបារាំងបន្តទៀតប៉ាឈឿនបានប្រកាសថាមានបងប្អូនខ្មែរក្រោមចំនួន 6,000 នាក់បានចូលរួមគាំទ្រនៅក្នុងចលនាតស៊ូរបស់គាត់ហើយមានយុទ្ធជនជាច្រើនរយនាក់បានស្ម័គ្រចិត្តចូលបម្រើការងារកងទ័ពនៅក្នុងចលនាតស៊ូរបស់គាត់ថែមទៀតផងប៉ុន្តែ4ខែក្រោយមកកងទ័ពបារាំងបានចូលទៅកាន់កាប់នៅតំបន់ព្រំដែននោះដោយមុនជាថ្មីម្ដងទៀតចលនាតស៊ូរបស់ប៉ាឈឿនក៏ត្រូវបានរលាយទៅវិញបន្តិចម្ដងបន្តិចម្ដងនៅក្នុងខែកុម្ភៈឆ្នាំ1946ចៅសែនកុសលជាអតីតចៅហ្វាយខេត្តកំពង់ចាមដែលរស់នៅនឹងរត់ចូលព្រៃជាមួយនឹងប៉ាឈឿនបើផងដែរនោះក៏បានសម្រេចចិត្តសុំចូលជាមួយនឹងបារាំងវិញចំណែកឯប៉ាឈឿនវិញដោយសារតែចលនាតស៊ូរបស់គាត់ត្រូវបានរលាយម្ដងបន្តិចម្ដងបន្តិចនិងអះអន់ចិត្តចំពោះកងទ័ពវៀតមិញដែលគាត់នឹងស្នើសុំឲ្យបើកការវាយប្រហារទៅលើក្រុងភ្នំពេញតែពួកវៀតមិញមិនព្រមធ្វើតាមការស្នើសុំនោះទេប៉ាឈឿនក៏បានសម្រេចសុំចុះចូលជាមួយនឹងបារាំងនៅក្នុងខែមេសាឆ្នាំ1946នោះផងដែរចំណែកអ្នកដែលមិនព្រមចុះចូលជាមួយនឹងបារាំងមួយចំនួនទៀតក៏បានចូលរួមជាមួយនឹងការតស៊ូជាមួយនឹងពួកវៀតមិញបន្តទៀតផងដែររីឯពួកវៀតមិញដែលបានមានគម្រោងបញ្ជូនជនជាតិវៀតណាមដែលប្រឆាំងនឹងបារាំងរត់គេចខ្លួនពីទីក្រុងភ្នំពេញនិងខេត្តនានានោះឲ្យត្រឡប់ធ្វើសកម្មភាពនៅកន្លែងដើមរបស់ពួកគេវិញដែរចំណែកឯអតីតអ្នកដឹកនាំធ្វើរដ្ឋប្រហារនៅក្នុងព្រះបរមរាជវាំងទាំង7នាក់កាលពីថ្ងៃទី9ខែសីហាឆ្នាំ1945នោះគឺមានម្នាក់ឈ្មោះហែមសាវាងដែលរត់ចូលព្រៃ
ដើម្បីធ្វើការតស៊ូបន្តទៀតក៏ពិតមែនតែគាត់នឹងមិនទៅចូលរួមជាមួយនឹងពួកវៀតមិញនោះទេគឺគាត់ទៅចូលរួមជាមួយនឹងចលនាតស៊ូខ្មែរឥស្សរៈនៅភាគខាងលិចនៃប្រទេសដែលកាលនោះគាត់នឹងបានជួបមីផូដែលធ្លាប់រួមគ្នាធ្វើរដ្ឋប្រហារនៅក្នុងព្រះបរមរាជវាំងផងដែរចលនាតស៊ូខ្មែរឥស្សរៈភាគខាងលិចនៃប្រទេសនោះគឺស្ថិតនៅក្រោមការជួយឧបត្ថម្ភគាំទ្ររបស់នាយករដ្ឋមន្ត្រីថៃដែលមានឈ្មោះថាព្រីឌីផាណាំយ៉ុងដែលធ្លាប់សហការជាមួយនឹងកងទ័ពជប៉ុននិងមានទំនាក់ទំនងជាមួយនឹងការទូតមួយក៏ដូចជារបបសាធារណរដ្ឋប្រជាធិបតេយ្យនៃវៀតណាមរបស់ហូជីមិញប៉ុន្តែនៅក្នុងខែវិច្ឆិកាឆ្នាំ1947ក្រោយឧត្តមសេនីយ៍វិបុលសង្គ្រាមបានធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលព្រីឌីផាណំយ៉ុងមកគឺទំនាក់ទំនងការទូតរវាងថៃនិងរបបសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនោះក៏ត្រូវបានបញ្ចប់ផងដែរនេះគឺជាករណីប្រវត្តិខ្លះៗពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវខ្មែរយើងតែងតែបែកបាក់គ្នាដោយចំណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like